នេះបងខោកីឡា brand Puma បងឃើញសិតឡើងទន់តិចស្រួលស្លៀកមែនទែនបងបងឲ្យមើលពីខាងមុខពីខាងក្រោយបងសម្រាប់ម៉ូតពីខាងមុខវិញបងជាមួយនឹងម៉ូតថ្មីនេះបងជាមួយនឹង logo ប៉ាក់បងនេះជើងខោឆ្វេងជាមួយនឹង logo ប៉ាក់ជាមួយនឹង line អក្សរ Puma 7ពួងជាពិសេសបងសម្រាប់ចង្កេះខោវិញបងគឺចង្កេះនេះយឺតប៉ុន្តែយាទេបងសម្រាប់ចង្កេះខោបងប្អូនក៏មានខ្សែសម្រាប់បងចងនេះបងលក្ខណៈបងចង់ចហាងរឹបបន្តិចបងចង់បធូរតិចលក្ខណៈអង្គុយស្រួលបងសម្រាប់កប៉ៅបងកប៉ៅ3កប៉ៅនីមួយៗគឺមានរូតទៀតបងគឺជ្រៅបងនេះបាទបាទកប៉ៅ3កប៉ៅនីមួយៗគឺយើងមានរូតទៀតបងពីខាងក្រោយក៏មានរូតបងដាក់ទូរស័ព្ទដៃដាក់កាបូបលុយបានមួយអែននេះបងឃើញជ្រៅបងសម្រាប់សាច់នេះបងធានាគុណភាពជូនបងបងជាប្រភេទសាច់ម៉ត់ទន់តិចស្រួលស្លៀកបងបងស្លៀកអត់ស្គីបអត់ល្មោះបងគក់ទឹកអត់យាអត់បាច់ប្រុយបងនេះបងមានរហូតដល់4ពណ៌បងពណ៌ទី1គឺពណ៌សដូចបងបានមើលហើយបាទសម្រាប់ពណ៌ទី2ពណ៌ទឹកប៊ិចកម្ៅពីខាងមុខស្អាតបងនេះពីខាងមុខពីខាងក្រោយពណ៌ទី3ពណ៌ប្រផេះពីខាងមុខពីខាងក្រោយសម្រាប់ពណ៌ទី4ពណ៌ខ្មៅបងឃើញពីខាងមុខពីខាងក្រោយបងនេះបង2 in 1ចំណេញលើចំណេញបងសាច់មកទន់តិចស្រួលស្រីបងនេះបងប្រភេទខោកីឡាខោពីរជាន់បងជាមានឡាយសមួយឆ្នោតពីខាងឆ្វេងជាមួយនឹង logo ប៉ាក់ជាមួយនឹង line ខាងស្ដាំមួយឆ្នោតហើយជាពិសេសបងគឺរូតយើងមានកប៉ៅពីរបងកប៉ៅមួយសិតតែមានរូតបងឃើញជ្រៅបងបងដាក់កាបូបលុយដាក់ទូរស័ព្ទដៃមកអេនេះបងកប៉ៅហើយសម្រាប់ខាងនេះក៏មានកប៉ៅមានរូតដូចគ្នាជាប្រភេទខោពីរជាន់បងបងស្លៀកតានេះមួយបាច់ស្លៀកលីអូទេបងគឺសាច់ស្អាតបងបងបងមើលពីខាងក្នុងវិញបងសាច់មកទន់តិចបងសម្រាប់តំណប់ខាងក្នុងបងដូចលីអូនេះបងសាច់នេះបងបងស្លៀកអត់ស្គីបអត់ល្មមបងគក់ទឹកអត់បែកព្រុយបងបងស្លៀកអត់ហប់ទេមានរហូតដល់4ពណ៌បងនេះពណ៌ទី1ពណ៌ខ្មៅបងមើលបានពីខាងមុខពីខាងក្រោយសម្រាប់ពណ៌ទី2ពណ៌សនេះបងពីខាងមុខពីខាងក្រោយពណ៌ទី3ពណ៌ត្បិចពីខាងមុខពីខាងក្រោយសម្រាប់ពណ៌ទី4ពណ៌ប្រផេះបងមើលបានពីខាងមុខពីខាងក្រោយបងបងកំងចាប់ពី3ខោទៅគឺបងព្រីសវ៉ាដល់ជូនបង25ខែក្រុងហ៎បង។